លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងនៅក្នុងឱកាសបើកយុទ្ធនាការចាក់វ៉ាក់សាំងដល់កុមារនិងយុវវ័យចាប់ពីអាយុ12ឆ្នាំដល់15ឆ្នាំថាដើម្បីប្រយុទ្ធប្រឆាំងនឹងកូវីដ19ពិសេសជាមួយប្រទេសជិតខាងរបស់យើងមានវៀតណាមមានថៃមានឡាវនិងបណ្ដាប្រទេសក្នុងតំបន់ហើយយើងនៅតែមានទំនុកទុកចិត្តជាមួយនឹងកិច្ចសហប្រតិបត្តិការជាមួយនឹងដៃគូដទៃទៀតដូចជាអង្គការសុខភាពពិភពលោក វិជាឋានជាតិប៉ាសទ័រវិជាឋានប៉ាសទ័រCDC របស់អាមេរិកនិងបណ្ដាដៃគូផ្សេងទៀតយូនីសេសខូវាកាវីយើទៅទាំងអស់នេះហើយជានយោបាយចម្រុះពណ៌នយោបាយការបរទេសចម្រុះពណ៌របស់កម្ពុជាអញ្ចឹងពេលនេះលែងនិយាយអីកើតថាហ៊ុនសែនស្អីក៏ពឹងតែចិនប្រុសជប៉ុនហើយមកក៏យកអាមេរិកហើយមកក៏យកអង់គ្លេសហើយមកក៏យកអូស្ត្រាលីហើយមកក៏យក ក្រុមតែខ្ញុំដឹងច្បាស់ថាតើប្រភពណាជាប្រភពបង្ហែងដែលគុតគង់ឲ្យយើងទាំងផ្ដល់ជំនួយផងទាំងទិញបានផងឥឡូវដល់ពេលដែលយើងត្រូវទិញអាស្រានិកាតើយើងរកប្រភពណាដែលច្បាស់ជប៉ុនឬកូរ៉េខាងត្បូងឬឥណ្ឌាឬទិញពីអង់គ្លេសទៅរកប្រភពឲ្យច្បាស់កុំលេងលេងថាហេថ្ងៃដប់អត់ដល់ហើយសង្កត់ថាសុំពន្យាដល់ថ្ងៃ20អឺអានឹងគឺអត់ច្បាស់ទេ អ្វីដែលត្រូវការគឺភាពច្បាស់លាស់នៃដំណើរការរបស់យើងទូទាំងពីពេលនេះរហូតទៅដល់ដំណាក់កាលធូរស្រាលខ្ញុំមិននិយាយតែចប់ទេលោកបណ្ឌិតឈៀងវណ្ណរិទ្ធនាយកវិទ្យាស្ថានចក្ខុវិស័យ ASEAN ឲ្យដឹងថាគោលនយោបាយការបរទេសកម្ពុជាពេលនេះមានគោលបំណងនិងយុទ្ធសាស្ត្របើកចំហចំណុចនេះវាគួរចាប់អារម្មណ៍ដែរ ពីព្រោះថានៃគោលនយោបាយកាបូទេសកម្ពុជានឹងគឺមានភាពបើកចំហហើយនឹងមានបរិយាបន្នបូកផ្សំជាមួយនឹងពហុទិសអញ្ចឹងពាក្យថាគោលនយោបាយកាបូទេសជំរុះពណ៌នឹងគឺវាឆ្លុះបញ្ចាំងពីការពិតទិសដៅនិងផលប្រយោជន៍ក៏ដូចជាគោលបំណងយុទ្ធសាស្ត្ររបស់កម្ពុជាក្នុងនយោបាយកាបូទេសនឹងដែរមិនមែនត្រឹមតែជាបញ្ហាវាក់សាំងទេទាំងបញ្ហាសេដ្ឋកិច្ច បញ្ហាសន្តិសុខហ្នឹងក៏មានការបើកចំហនឹងបរិយាបន្នយ៉ាងដែរលោកបណ្ឌិតឈៀងវណ្ណរិទ្ធបន្ថែមពីនេះគឺជាគោលនយោបាយការបរទេសមួយខ្ញុំគិតថាត្រឹមត្រូវអ្វីក៏ដោយដែលបានផលប្រយោជន៍ជាតិគឺយើងធ្វើទាំងអស់អញ្ចឹងយើងនំកល់ផលប្រយោជន៍ជាតិជាធំហើយបង្កើតមិត្តនៅខាងក្រៅឲ្យច្រើនដើម្បីសម្រេចបាននៅគោលដៅផលប្រយោជន៍ជាតិរបស់កម្ពុជាយើង អញ្ចឹងនយោបាយមិនបង្កើតសត្រូវនៅខាងក្រៅគឺយើងពង្រឹងមិត្តខាងក្រៅនឹងគឺជាយុទ្ធសាស្ត្រមួយសមស្របត្រឹមត្រូវហើយនឹងមានផលប្រយោជន៍ដល់កម្ពុជាបងអញ្ចឹងគោលនយោបាយការបរទេសកម្ពុជាវាឆ្លុះបញ្ចាំងពី ប្រាក់ម៉ាទិកអាប្រូចប្រាក់ម៉ាទិកអាប្រូចបាទលោកបណ្ឌិតប៉ាចាន់រឿននាយកវិទ្យាស្ថានប្រជាធិបតេយ្យកម្ពុជាថ្លែងថាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាការត្រឹមត្រូវស្របតាមច្បាប់កម្ពុជានិងធ្វើឲ្យកម្ពុជាចំណេញច្រើនខ្ញុំមានក្តីសោមនស្សបាទដែលបានលើការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីតាក់ទងនឹងគោលនយោបាយការទូតចម្រុះពណ៌ដែល គោលនយោបាយការទូតបែបនេះវាត្រូវហើយវាត្រូវនឹងរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាឆ្នាំ90នៅក្នុងជំពូកទី1មាត្រា1ដែលបានចែងថាប្រជាណាចក្រកម្ពុជាជារដ្ឋឯករាជ្យអធិបតេយ្យសន្តិភាពអព្យាក្រឹតអចិន្ត្រៃយ៍និងមិនចូលបក្សសម្ព័ន្ធហើយការចាប់ការភ្ជាប់ទំនាក់ទំនងនិងប្រកាន់កិច្ចសហប្រតិបត្តិការជាមួយប្រទេសបាទទាំងអស់នៅក្នុងពិភពលោក ដោយមិនប្រកាន់និន្នាការនយោបាយឬក៏ប្លុករឹកបកសម្ព័ន្ធនេះគឺជាអ្វីដែលកម្ពុជាគួរធ្វើបាទពីព្រោះវានឹងផ្ដល់ទាំងឱកាសក៏ដូចជាលទ្ធភាពឲ្យកម្ពុជានឹងអាចទទួលបាននៅអធិបតេយ្យជាច្រើនទាំងពីប្រទេសនៅក្នុងតំបន់ប្រទេសនៅក្នុងទ្វីបផ្សេងទៀតទាំងប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យនិងប្រទេសដែលកាន់របបនយោបាយផ្សេង លោកបណ្ឌិតកិនភៀនាយកវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជមណ្ឌលសភាកម្ពុជាក៏យល់ថាការប្រកាសជំហររបស់ប្រមុខរដ្ឋាភិបាលកម្ពុជាក៏ជារឿងមួយគួរឲ្យសាទរដែរជារួមទៅសម្រាប់ខ្ញុំយល់ថាវាជារឿងមួយត្រឹមត្រូវដែលកម្ពុជាត្រូវប្រកាន់ខ្ជាប់យកនៅគោលនយោបាយពហុវិទ្យានៃការជានយោបាយការបរទេសការចម្រុះពណ៌ពីព្រោះយើងដឹងថាយុគសម័យបច្ចុប្បន្ននេះការពួតប្រជែងនៃ
មហាអំណាចការពុទ្ធជ័យខាងភូមិសាស្ត្រនយោបាយគឺទាមទារឲ្យយើងជាប្រទេសតូចៗនេះគឺត្រូវរៀបចំខ្លួនយ៉ាងណាដើម្បីរក្សាតុល្យភាពនៅក្នុងទំនាក់ទំនងរបស់ខ្លួនជាមួយនឹងមហាអំណាចនានាក៏ដូចជាជាមួយនឹងបណ្ដាប្រទេសនានាទាំងក្នុងតំបន់និងពិភពលោកដើម្បីធ្វើយ៉ាងណាឲ្យយើងទទួលបាននៅផលប្រយោជន៍សម្រាប់ជាតិរបស់យើងហើយការប្រកាន់គោលគំនិតរើសអើងខាងលោកសេរីលោកកុម្មុយនីសគឺជារឿងហួសសម័យមួយដែលមិនគួរតែអនុវត្តតទៅទៀតទេពីព្រោះដំណាក់កាលនេះវាមិនមែនជាដំណាក់កាលសម័យសង្គ្រាមត្រជាក់ក្រោយសង្គ្រាមលោកលើកទី2ទេលោកបណ្ឌិតឈៀងវណ្ណរិទ្ធឲ្យដឹងទៀតថាការបើកចំហរបស់កម្ពុជាគឺជាការពង្រឹងសេដ្ឋកិច្ចកម្ពុជាឲ្យបានរឹងមាំព្រោះថាសេដ្ឋកិច្ចគឺជាកត្តាកំណត់នយោបាយរបស់ប្រទេសត្រឹមត្រូវពីព្រោះថាយើងជាប្រទេសតូចសេដ្ឋកិច្ចយើងនឹងក៏តូចក៏ប៉ុន្តែសេដ្ឋកិច្ចយើងបើកចំហយើងតូចមិនក៏ប៉ុន្តែយើងបើកចំហអញ្ចឹងក្នុងករណីនេះយើងត្រូវបង្កើតនៅមិត្តខាងក្រៅបានច្រើនដើម្បីពង្រឹងទាំងសេដ្ឋកិច្ចសន្តិសុខស្ថិរភាពនឹងជាដើមបាទអញ្ចឹងទេជាពិសេសផ្នែកសេដ្ឋកិច្ចហ្នឹងតែម្ដងពីព្រោះថាបើយើងអត់មានកម្លាំងសេដ្ឋកិច្ចខ្លាំងទេយើងក៏ពិបាកនឹងរក្សានៅឯករាជ្យនយោបាយដែរអញ្ចឹងវាតកតងគ្នាកត្តាសេដ្ឋកិច្ចនិងកត្តានយោបាយហើយកត្តាសេដ្ឋកិច្ចហ្នឹងវាកំណត់នៅកត្តានយោបាយបាទអញ្ចឹងទេយើងពង្រឹងបង្កើតមិត្តខាងក្រៅច្រើនហ្នឹងដើម្បីកត្តាសេដ្ឋកិច្ចហ្នឹងសំខាន់ផលប្រយោជន៍សេដ្ឋកិច្ចហ្នឹងជាចម្បងបាទលោកបណ្ឌិតគិនភៀបន្តថារដ្ឋាភិបាលកម្ពុជាបានប្រឹងប្រែងធ្វើពិពិធកម្មការទូតរបស់ខ្លួនយ៉ាងច្រើននេះដំណាក់កាលចុងក្រោយនេះប្រទេសទាំងអស់នៅក្នុងពិភពលោកនេះគឺគេខិតខំប្រឹងប្រែងធ្វើយ៉ាងណាធ្វើឲ្យទំនាក់ទំនងរបស់ខ្លួនហ្នឹងជាមួយបណ្ដាប្រទេសផ្សេងៗហ្នឹងគឺទាមទារឲ្យបាននៅផលប្រយោជន៍សម្រាប់ជាតិខ្លួនហើយកម្ពុជាខ្ញុំបញ្ជាក់ជារួមទៅនយោបាយការបរទេសរបស់យើងគឺដើរនៅក្នុងផ្លូវដ៏ត្រឹមត្រូវមួយមានន័យថាយើងអាចបានចរភ្ជាប់ខ្លួនឯងជាមួយនឹងប្រទេសណាមួយដាច់ខាតទេគឺរាជរដ្ឋាភិបាលបានព្យាយាមធ្វើពិពិធកម្មការទូតរបស់ខ្លួនជាមួយនឹងបណ្ដាប្រទេសនានាទាំងអស់ទាំងលោកសេរីលោកកុម្មុយនីសហើយយើងឃើញទន្ទឹមនឹងទំនាក់ទំនងរបស់យើងចាក់ទឹកមួយលេខស៊ីជម្រៅគ្រប់ជ្រុងជ្រោយជាមួយចិនហ្នឹងយើងក៏ឃើញថាអ្នកតំណងរបស់យើងក៏កាន់តែប្រសើរជាមួយប្រទេសផ្សេងៗទៀតដែរហើយជាពិសេសហ្នឹងគឺទំនាក់ទំនងរបស់កម្ពុជាជាមួយសហព័ន្ធរុស្ស៊ីជាមួយជប៉ុនជាមួយឥណ្ឌាជាមួយកូរ៉េខាងត្បូងហើយនិងបណ្ដាប្រទេសមួយចំនួនទៀតនៅអឺរ៉ុបខាងកើតជាដើមទាំងអស់នេះគឺមានន័យថាយើងអាចបានបោះបង់ប្រទេសណាមួយជ្រើសរើសយកប្រទេសណាមួយដើម្បីជំនួសប្រទេសណាមួយទេលោកបណ្ឌិតប៉ាច័ន្ទរឿនបន្តគាំទ្រដល់គោលនយោបាយការបរទេសចម្រុះពណ៌ជាពិសេសនៅក្នុងអំឡុងពេលនៃការឆ្លងរាតត្បាតជំងឺ COVID-19 នេះជាពិសេសទៅទៀតនៅក្នុងស្ថានភាពដែលកម្ពុជាកំពុងតែប្រឈមមុខទៅនឹងបញ្ហាជំងឺ COVID-19 ដោយប្រទេសដទៃទៀតនេះការជ្រើសរើសគោលនយោបាយការបរទេសការចម្រុះពណ៌នេះគឺជាមធ្យោបាយចាំបាច់ហើយបាទដើម្បីឲ្យកម្ពុជានឹងមានភាពរឹងមាំហើយមិនពឹងផ្អែកតែទៅលើទំនាក់ទំនងឬក៏ការផ្គត់ផ្គង់ពីប្រទេសណាមួយក៏នៅពេលដែលយើងមានជំនួយឬក៏មានសហប្រតិបត្តិការឬក៏ប្រភពនៅក្នុងការស្វែងរកនៅទាំងវ៉ាក់សាំងទាំងបរិខាសុខាភិបាលនៅក្នុងការទប់ស្កាត់ជំងឺ COVID-19 នេះគឺជាមធ្យោបាយចាំបាច់បាទហើយនេះហើយគោលនយោបាយផ្ការីកចម្រុះពណ៌នេះគឺពិតជាគោលនយោបាយល្អដែលធ្វើឲ្យកម្ពុជានឹងក្លាយទៅជាប្រទេសដែលមានផ្ការីកគ្រប់ដៅបានបាទលោកបណ្ឌិតគិនភីឲ្យដឹងទៀតថារវាងកម្ពុជានិងអឺរ៉ុបមិនមានសញ្ញាធ្លាក់ចុះនៃទំនាក់ទំនងទេហើយកម្ពុជានិងអាមេរិកប្រទេសទាំងពីរបានធ្វើការជាមួយគ្នាច្រើនវិស័យបើទោះណាជាមានភាពមិនយល់គ្នារឿងនយោបាយខ្លះក៏ដោយបើយើងក៏លើកទៅមើលក្របខ័ណ្ឌនៃកិច្ចសហការកម្ពុជាជាមួយសហភាពអឺរ៉ុបយើងឃើញមានទិដ្ឋភាពខ្លះហាក់ដូចជាមិនតន់យល់គ្នាក៏ប៉ុន្តែមានទិដ្ឋភាពជាច្រើនដែលកិច្ចសហការរវាងរដ្ឋាភិបាលកម្ពុជាជាមួយសហភាពអឺរ៉ុបហ្នឹងគឺមានលក្ខណៈល្អប្រសើរអាហ្នឹងនិយាយជារួមនិយាយដោយឡែកជាមួយបណ្ដារដ្ឋជាសមាជិក
របស់សហភាពអឺរ៉ុបមកយើងឃើញថាมันមានសញ្ញាណាមួយធ្លាក់កម្រិតទំនាក់ទំនងទេជាមួយសហរដ្ឋអាមេរិកក៏ដូចគ្នាយើងឃើញទំនាក់ទំនងវាអាចមានភាពមិនយល់គ្នាខ្លះទៅលើទឹកភាពមួយចំនួនខាងផ្នែកនយោបាយក៏ប៉ុន្តែនៅមានលំហច្រើនដែលប្រទេសទាំងពីរអាចធ្វើកិច្ចសហការជាមួយគ្នាបានទៅលើវិស័យបរិស្ថានសន្តិសុខមនុស្សជាតិទៅលើវិស័យអប់រំទៅលើវិស័យធនធានធម្មជាតិ នៅការអភិវឌ្ឍន៍ធនធានមនុស្សជាដើមអញ្ចឹងខ្ញុំយល់ថាអ្វីដែលសម្រាប់នយោបាយរដ្ឋប្រៃលើកឡើងនេះគឺជារឿងត្រឹមត្រូវវាស្របទៅនឹងរដ្ឋធម្មនុញ្ញរបស់យើងផងហើយវាស្របទៅនឹងនានាការបច្ចុប្បន្នរបស់យើងផងដែលពិភពលោកកំពុងតែប្រកួតប្រជែងគ្នាយើងមើលភូមិសាស្ត្រនយោបាយអញ្ចឹងវាទាមទារឲ្យយើងដែលជាប្រទេសតូចៗហ្នឹងគឺត្រូវតែរៀបចំគោលនយោបាយការបរទេសមួយដែលរក្សាបាននូវតុល្យភាពរក្សាបាននូវស្ថិរភាពសន្តិសុខ
ក្រៅពីទិញវ៉ាក់សាំងនិងទទួលជំនួយវ៉ាក់សាំងពីចិនដោយច្រើនសន្ធឹកសន្ធាប់ប្រទេសកម្ពុជាក៏បានទទួលនៅជំនួយវ៉ាក់សាំងតាមយន្តការកូវាក់និងយន្តការទ្វេភាគីពីបណ្ដាប្រទេសលោកខាងលិចនិងសហរដ្ឋអាមេរិកផងដែរ ក្រៅពីស៊ីណូវ៉ាក់និងស៊ីណូហ្វាមរបស់ចិនកម្ពុជាពេលនេះមានចនសុនអែនចនសុនរបស់អាមេរិកនិងអាស្ត្រាសេនីការដែលជាជំនួយរបស់ជប៉ុនផងដែរ